គ្រប់ជំរាបសួរពុកម៉ែបងប្អូនដែលជា fan របស់ channel YouTube ខាន់ចិនធឿន Official បងប្អូន OK ឬក៏ពី My Family 88 លក់រថយន្តបងប្អូនណា។អញ្ចឹងថ្ងៃនេះខ្ញុំចេញវីដេអូខ្លីមួយចែករំលែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាបន្តិចរបៀបនៃការមើលទឹកថ្នាំមើល K ទ្វារទាំង4របស់រថយន្ត Corolla បងប្អូនជាង Corolla 03 04 05 ពុកម៉ែបងប្អូនចង់ចេះមើលទឹកថ្នាំ original វាសម្រាប់ទ្វារទាំង4អញ្ចឹងខ្ញុំមកចែករំលែកកលឹះបន្តិចបងប្អូនណាតោះបងប្អូនប៉ុន្តែរបៀបនៅក្នុងការមើលទឹកថ្នាំបងប្អូនគ្រប់ឡានទាំងអស់មិនសូវខុសគ្នាទេប៉ុន្តែគ្រាន់តែលក្ខណៈ Corolla គឺមានលក្ខណៈពិសេសរបស់គាត់បន្តិចបងប្អូនគេខុសជាមួយឡានផ្សេងបងប្អូនណាហើយអញ្ចឹងរបៀបនៅក្នុងការមើលទឹកថ្នាំឡានទូទៅគឺខ្ញុំបានចែករំលែកជូនពុកម៉ែបងប្អូនឲ្យថាទី1បងប្អូនត្រូវភ្នែកហ្នឹងគឺរៀងវៃបន្តិចគឺមើលភាពលំអៀងពណ៌បងប្អូនណានិងចំណុចទី2បងប្អូនមើល OK មានណាប្រឡាក់បងប្អូនអញ្ចឹងបើសិនជាឡានបាញ់គឺកិច្ចអត់ផុតទេប្រឡាក់ក្លុកកលាតិចតិចហ្នឹងបងប្អូនណា OK និងទី3បងប្អូនថ្នាំបាញ់និងថ្នាំ original អត់ដូចគ្នាទេថ្នាំបាញ់បងប្អូនមើលចំគឺរលោងបងប្អូនផ្អៀងភ្នែកមកបន្តិចទៅចាំងថ្ងៃចាំងភ្លើងទៅគឺវារៀងអុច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 បន្សល់ទុកតែម្ដងបងប្អូនណាខុសគ្នាបងប្អូន OK ឬក៏មួយទៀតបងប្អូនមើលទៅថ្នាំបាញ់គឺអាចមានកតិចដីកតិចធូលីជាប់ទៅប្រហោងប៉ូលីដាច់ក៏ប្រហោងបើប៉ូលីមិនដាច់គឺស្នាមដីអញ្ចឹងគឺបញ្ជាក់ថាឡានកន្លែងហ្នឹងគឺបាញ់ OK អញ្ចឹងបងប្អូនប្រហែលចំណុចហ្នឹងក្នុងការមើលទឹកថ្នាំប៉ុន្តែឥឡូវលក្ខណៈពិសេសរបស់រថយន្ត Corolla បងប្អូនទឹកថ្នាំស៊ីនរបស់ទ្វារទាំង4គាត់ស្រួលមើលបងប្អូនតោះឥឡូវបងប្អូនមើលជាមួយខ្ញុំបន្តិចបងប្អូនណាខ្ញុំនឹងចែករំលែកជូនពុកម៉ែបងប្អូនបន្តិចបងប្អូនជាង Corolla មួយគ្រឿងនេះ05ពុកម៉ែបងប្អូន OK ប៉ុន្តែទឹកថ្នាំលយណាបងប្អូន OK ឥឡូវនេះគឺខ្ញុំចែករំលែកផ្ដោតទៅលើតែទឹកថ្នាំសម្រាប់មើលទ្វារបងប្អូនណា OK អញ្ចឹងបងប្អូន OK មកជាមួយខ្ញុំបន្តិច OK តើបងប្អូនតា OK អញ្ចឹងបងប្អូន Corolla បងប្អូនណាទឹកថ្នាំរបស់គាត់ខាងលើនេះគឺបញ្ជាក់ជូនពុកម៉ែបងប្អូនគឺរលោងបងប្អូនណាអញ្ចឹងត្រឹមនេះបងប្អូនរបស់គាត់គឺត្រូវក្រើមបងប្អូននេះ OK កន្លែងនេះបងប្អូនមើលជាងដៃខ្ញុំនេះបងប្អូនផ្ទៀងមើលមកកាមេរ៉ាខ្ញុំទៅចាប់បានជាងបងប្អូនឃើញក្រើមបងប្អូនអញ្ចឹងគឺក្រើមទៅរហូតទ្វារហ្នឹងបងប្អូនណាអញ្ចឹងគឺបញ្ជាក់ថាហ្នឹងគឺទឹកថ្នាំវាហ្នឹងគឺនៅស៊ីនបងប្អូនហើយទ្វារមុខក៏ដូចគ្នាដែរបងប្អូនតោះឡើងតិច OK បងប្អូនមកមើលជាមួយខ្ញុំបន្តិច OK គីខ្ញុំដេញចេញបងប្អូនហើយតែ OK បងប្អូនមក OK អញ្ចឹងគឺបងប្អូនមើលឃើញបងប្អូនឃើញក្រើមហ៎អញ្ចឹងនេះក៏ក្រើមបងប្អូននេះ OK មកជុំបងប្អូនឃើញហ៎មើលលើនេះបន្តិចបងប្អូនឃើញវារលោងហ៎តែត្រឹមនេះទៅគឺក្រើមទាំងអស់បងប្អូនណាអញ្ចឹងអាហ្នឹងគឺរបៀបនៃការមើលទឹកថ្នាំ Corolla បងប្អូនអញ្ចឹងបងប្អូនមើលមកជាងឃើញក្រើមបងប្អូន OK អញ្ចឹងគឺបញ្ជាក់ថាទ្វារហ្នឹងគឺទឹកថ្នាំនៅស៊ីនហើយទ្វារមុខទ្វារក្រោយហ្នឹងបងប្អូនឃើញទេ OK ឡាននេះបាញ់បងប្អូនឃើញទេគេបាញ់ថ្ពាល់នេះបងប្អូនស្រួលមើលឃើញបន្សល់សាកស្នាមប្រឡាក់ឲ្យបងប្អូនអញ្ចឹងឡានឲ្យតែបាញ់ថ្នាំគឺបន្សល់អញ្ចឹងឡាននេះបងប្រុសគាត់កក់លុយប៉ុន្តែខ្ញុំបានបញ្ជាក់ប្រាប់គាត់ថាគឺបាញ់ជួសថ្ពាល់នេះប៉ុន្តែអត់បុកអត់ប៉ះបងប្អូនធានាជូនបងប្អូនណាអញ្ចឹងឡានឲ្យតែបាញ់ជាងពេលខ្លះគាត់អត់បានគិតគូរបងប្អូនគេហើយបើសម្រាប់ខ្ញុំគឺខ្ញុំអាចសម្អាតមកបន្ថែមទៀតប៉ុន្តែអត់មានពេលបងប្អូននេះគឺសម្អាតបានបងប្អូនយើងយកអឺផ្លែក្បិតមកយើងកោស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 តែនេះរបៀបនៃការមើលទឹកថ្នាំបញ្ជាក់ជូនពុកម៉ែបងប្អូនថាគឺវាបែបហ្នឹងបងប្អូនណា OK អញ្ចឹងថ្នាំរថយន្ត Corolla បងប្អូនមើលឃើញក្រើមបងប្អូនទៅនឹងមកគឺក្រើមលើនេះអត់ហើយបងប្អូនតែបាញ់គឺបន្សល់ស្លាកស្នាមបែបនេះឃើញនៅបងប្អូនអញ្ចឹងបងប្អូនមើលទ្វារនេះអីមើលបងប្អូនវាអត់បាញ់បងប្អូនអត់មានឃើញស្លាកស្នាមបន្សល់អីណាទេបងប្អូនណាអញ្ចឹងគឺដូចគ្នាដៃទ្វារអីផ្សេងផ្សេង OK បងប្អូន OK ទ្វារផ្សេងទៀតបើបងប្អូនមិនជឿខ្ញុំបងប្អូនមកមើលទៅជាងគឺឃើញដូចគ្នាបងប្អូនណាអញ្ចឹងគឺទឹកថ្នាំអត់ខុសគ្នាទេបងប្អូនណាបងប្អូនមើលអញ្ចឹងឃើញបងប្អូនខាងនេះរត់តែច្បាស់ដោយសារខាងនេះខ្ញុំមាន solar ថ្មីនេះបងប្អូនណាគេលើនេះមកអញ្ចឹងទៅបងប្អូនមើលឃើញច្បាស់លឿនហ្មងបងប្អូននេះឃើញទេអញ្ចឹងគឺថ្នាំ original វាបែបនេះអ្នកខ្លះអត់ចេះវិញទៅឡាននេះទទួលថ្នាំ OK no អានេះគឺបញ្ជាក់ជូនពុកម៉ែបងប្អូនណាថ្នាំស៊ីនវាគឺត្រូវក្រើមអញ្ចឹងបងប្អូនណា Corolla អញ្ចឹងប្រហែលចិត្តមកច្អាមណា OK ត្រឹមនឹងចុះមកអញ្ចឹងគឺក្រើមនេះគឺក្រើមខ្លាំងហើយបងប្អូនមើលលើនេះឃើញរលោងបងប្អូនហើយថ្នាំអត់បាញ់បងប្អូនមើលមានឃើញប្រឡាក់ក្លុកក្លីអីអត់ទេឃើញទេបងប្អូនហើយបងប្អូន។ ចង់មើលពេលថ្ងៃបងប្អូនចង់មើលចំអញ្ចឹងក៏រលោងបងប្អូនផ្អៀងក៏រលោងដែរអញ្ចឹងថ្នាំ original វាបងប្អូនមើលចំក៏រលោងផ្អៀងក៏រលោងដែរបងប្អូនណាOK អញ្ចឹងនៅក្នុងខ្លឹមសារវីដេអូមួយនេះខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនដែលស្វែងរករថយន្ត Corolla យកទៅប្រើពុកម៉ែបងប្អូនអាចមានសមត្ថភាពនៅក្នុងការមើលទឹកថ្នាំប៉ុន្តែនៅក្នុងនេះគឺខ្ញុំចែករំលែកចំណុចពិសេសបន្តិចផ្ដោតទៅលើមើលទ្វារប៉ុន្តែសម្រាប់រថយន្តទាំងអស់បងប្អូនចង់ចេះមើលទឹកថ្នាំបងប្អូនណាគឺអត់ខុសពីអ្វីដែលខ្ញុំចែករំលែកគ្រប់ model ឡានទាំងអស់គ្រប់ស៊េរីឡានទាំងអស់បងប្អូនអញ្ចឹងរបៀបនៃការមើលទឹកថ្នាំផ្ដោតទី1គឺបាញ់ដូចអត់ពេលខ្លះគឺបាញ់លំអៀងពណ៌OK ទី2បងប្អូនគេអញ្ចឹងគឺថ្នាំបាញ់អត់ដូចថ្នាំស៊ីនទេបងប្អូនណាអញ្ចឹងគឺបងប្អូនមើលចំរលោងបើផ្អៀងទៅគឺស្អាប់ទី3បងប្អូនគេអញ្ចឹងគឺបាញ់គឺមានប្រឡាក់សល់ស្នាមដូចថ្ពាល់របស់ខ្ញុំនឹងមិនអញ្ចឹងបងប្អូនណាឡានខ្ញុំអញ្ចឹងទី4បងប្អូនគឺវាអាចមានធូលីហុយជាប់អីយ៉ាងទៅបើប៉ូលីដាច់ខោងបើមិនដាច់ទេនៅជាប់កតិចហ្នឹងអញ្ចឹងក្នុងការមើលទឹកថ្នាំប្រហែលចំណុចហ្នឹងគឺបងប្អូនអាចចេះមើលបានគ្រប់ឡានប៉ុន្តែវីដេអូមួយនេះផ្ដោតទៅលើទ្វារទាំង4របស់រថយន្ត Corolla ថាទ្វាររបស់វាហ្នឹងចិត្តមកចាអាមពីក្រោមទៅហ្នឹងរបស់វាក្រើមបងប្អូនណាប្រសិនបើថាអាហ្នឹងនៅហើយបងប្អូនអត់ឃើញប្លុកប្រឡាក់អីក្លុកក្លៀតណាទេចឹងគឺបញ្ជាក់ថាឡានហ្នឹងគឺអត់បាញ់ទេទ្វារទាំង4ហ្នឹង OK អរគុណបងប្អូនគេសម្រាប់ការតាមដានវីដេអូខ្លីពី Channel YouTube ឈ្មោះថា Khan Chantun Official ឬក៏ពី Page My Family 88លក់រថយន្តអរគុណជំរាបលានិងជូនពរសុខភាពល្អបងប្អូនអរគុណច្រើន។